ក៏ពិចសបត្តិអានឹងគាត់ធន់ណាបើស្អីខ្ញុំស្លប់ទៀតបាត់ហើយបើស្លប់អាអាចឹងក៏ពីជើងនឹងស្លប់ម្ដងហ្នឹងនិយាយទៅខ្ញុំ3ដងហ្នឹង3ដងហ្នឹងសម្រាប់3ដងលើកហេពីទូអើយចូលយ៉ាចូលមកខាងជួបមៀមម៉ៅយូរហ៎បាទចាស់មែនហ្នឹងស្គាល់ស្គាល់ពីសម្បត្តិទេល្មមអត់ដែរស្គាល់ទេពីសម្បត្តិទេតែដល់ពេលអឺប្រົບរំអានលោកគូពីសម្ផាន់ទៅក៏ស្គាល់ពីសម្បត្តិនៅពេលដែលស្គាល់លោកគូផាន់អញ្ចឹងបាទហើយមានបានទស្សនាសម្បត្តិប្រគួននៅអូឡាំពិកទេអូឃើញគាត់វាយថ្ងៃមុនឃើញដែរលោកគ្រូឃើញឃើញបាទមានចាប់អារម្មណ៍អាពីរជើងវិលខ្ញាល់ហ្នឹងឯងកន្លែងហ្នឹងកន្លែងដានចាស់ខ្ញុំហ៎គ្រូអញ្ចឹងបាទនៅ start ហ្នឹងខ្ញុំគាត់ថាក៏ពីសម្បត្តិអាហ្នឹងគាត់ធន់ណាបើស្អីខ្ញុំស្លប់ទៀតបាត់ហើយបើស្លប់អាអាចឹងក៏ពីរជើងហ្នឹងស្លប់ម្ដងឯងនិយាយទៅខ្ញុំ3ដងហ្នឹង3ដងហ្នឹងសម្រាប់3ដងលើជើង1ណាអឺនៅសិង្ហបុរីលើកទី2នៅឥណ្ឌូលើកទី3នៅខ្មែរនៅខ្មែរនៅខ្មែរបាទនៅស្លប់3ដងហើយអត់ដឹងខ្លួនមកហ៎យើងស្លប់ហើយយើងមិនមែនធ្វើស្លប់ទេណាគ្រូស្លប់ស្ទីនស្លប់ស្ទីនស្លប់ស្ទីនជួយយើងមានស្ងោសម្បត្តិទេចូលចឹងដែរអត់ឲ្យយើងអួយខ្លួនមិនមិនវាសម្បត្តិវាមិនបានវាចឹងខ្ញុំគិតថាមកពេលលោកគ្រូប្រហាត់តលបើសិនធម្មតាមនុស្សធម្មតាតែទៅប៉ុន្តែគេថាមនុស្សមិនធម្មតាបាទមកជើងមកជើងស្រាលទេអីអរេមិនស្រាលទេគ្រូមកជើងប៉ាំងទីវិលមកជុំហីមកជើងប៉ាំងទៀតគេថាមិនស្រាលទេពេលហ្នឹងគេហ្វេនមួយចំនួនគាត់ថាជើងស្រាលអត់ទេគេមកគេខ្ញុំមិនដឹងថាលោកគ្រូសុទ្ធមិនអាគុំប្រើគេថាម៉េចទេគាត់តាន់ទេតាន់មិនខ្ញុំមិនដឹងដែរតែបើសិនណាបាទសម្រាប់ខ្ញុំវិញហើយទៅទៅទៀតហើយទៅទៀតចុះយល់មិនដែរសម្រាប់សម្បត្តិភាពធនភាពស៊ូភាពស្វិតរបស់គាត់យល់មិនដែរខ្ញុំគាត់ថាសម្បត្តិជាក្មេងមួយដែលតែស៊ូហើយពីមួយគាត់ជាកីឡាករមួយដែលកាន់តែវៃកាន់តែងំកាន់តែបង្ហាញភាពអង់អាចរបស់គាត់មកហើយមួយទៀតខ្ញុំគាត់ថាប្របាសម្បត្តិប្របានឹងអ្នកលើសក់ម៉ែវ៉ានឹងរត់ដៃគូគួតហើយណាមួយគាត់អត់មុតហើយណាមួយគាត់បកហាត់ហើយណាមួយគាត់វិន័យណាមួយគាត់សិលធម៌គាត់ក៏ល្អដែរសម្បត្តិក្មេងខ្ញុំទំស្គាល់គាត់តែមិនតែគាត់ការគ្រប់ការគូសុំមកគាត់ខ្ញុំទទួលយកបានគឺ 100% ហើយគាត់និយាយមួយម៉ាត់ខ្ញុំទៅសារថាភាពអង្អាចគាត់នឹងធន់នឹងស្វិតមកគឺបាក់រងទៅជួបក្លាកគុណខ្មែរយើងដែលចង់ជួបមានពាក្យអីផ្ដាំផ្ញើដល់ពួកគាត់ឲ្យមុននឹងជួបសម្បត្តិខ្ញុំគិតថាប្របាអ្នកដែលជួបគាត់ខ្ញុំគិតខ្ញុំមិននិយាយថាអងក្លាកគេផ្សេងគេអត់ណាតែសិនមានបច្ចេកទេសរឿងខ្លួនតែគាត់ថាបើសិនណាបុកមួយគាត់គាត់ថាប្របាបាទអត់ចប់ទឹកតែបើសិនតាមបើយើងមួយគាត់ឲ្យគាត់បាយបានគាត់ថាគាត់អត់ចប់ទឹកតែបើសិនណាវាយគាត់គៀគាត់គៀផាត់ផាត់ហើយចេញផាត់ផាត់យកពងខ្ញុំគាត់ថាអាចសង្ឃឹម 100% ទៅហើយទុំ 40% អត់បានដល់ 60% តែបើសិនណាបោកមួយនេះតែគាត់ថាមិនដឹងសុខុនតែយកពងបានអត់ទៀតទេបាទមិនដឹងថាយកពងបានទៀតពួកឯងគាត់មិនមែនគាត់នេះណាមិនមែនពីសមត្ថគាត់គាត់ប្រភេទគាត់បោកគាត់វាយទៀតវាយឲ្យគាត់បុកបាយមិនមែនថាអូដើរបុកឲ្យគេវាយអត់ទេគាត់ដេញបុកតែគាត់វាយមកអញ្ចឹងអញ្ចឹងយើងយល់ថាសម្បត្តិជាប្រភេទកលាដែលមិនដល់ពុកម៉ែបងប្អូនគាត់ឆ្លាញ់ហ្នឹងអឺនិយាយទៅពុកម៉ែបងប្អូនគាត់គ្រប់គ្រងពីសម្បត្តិអត់ខុសដោយសារពីសម្បត្តិរកកម្មវិធីរកការប្រកួតរបស់គាត់មិនថាអន្តរជាតិថាខ្មែរមិនថាកម្មវិធីធំធំបងប្អូនគឺគាត់បាយអស់លទ្ធភាពទី1ទី2អឺបងប្អូនគាត់គ្រប់គ្រងមានអារម្មណ៍ថាគាត់ពីសម្បត្តិគាត់បាយលះគាត់បាយអស់ផលិតភាពមិនដឹងថាខ្លាំងមកពីប្រភពណាទេប្រភពណាតែថាម៉ាំងស្ដោក
បាត់ពត់ឈឹងបាត់ពត់ឈឹងអានឹងបានថាអានឹងហាស្លាប់ហើយពីសបាត់ស្លាប់ហើយក៏ចាញ់ក៏ចាញ់អស់ចិត្តហើយហើយបើសិនណាអ្នកដែលជឿជាក់លើពីសបាត់នឹងគាត់ថាគាត់មិនខកបំណងកីឡាបែបហ្នឹងគឺពិបាកនឹងរកមិនលុំយកទៅលុយទេគាត់បាយមិនឲ្យខុយកម្មវិធីគេ